ព្រះបាទសីសរយោពណ៌ក្រុងរាជសម្បត្តិ2ឆ្នាំ1600ដល់ឆ្នាំ1618នៅក្នុងបន្ទាយលង្វែកយើងឃើញថាព្រះបាទស្រីសរយោពណ៌បានទៅគង់នៅឯប្រទេសសៀមអស់រយៈពេលដល់ទៅ4រាជស្ដេចព្រះបាទស្រីសរយោពណ៌នេះត្រូវបានសៀមចាប់ទៅនៅពេលដែលវាយបែកបន្ទាយលង្វែកហើយព្រះអង្គគង់នៅរហូតដល់4រាជស្ដេចដោយសារព្រះបាទពញាអាននេះឯងសោយទីបង្គត់ទៅក៏ឡើងព្រះពញាយមនៅពេលព្រះពញាយមនឹងគិតថាសបាយពេកបាននាមើលសពមុខមន្ត្រីទៅជាងព្រះបាទស្រីសរយោពណ៌ដែលគង់នៅប្រទេសសៀមឲ្យមកក្រុងរាជជំនួសវិញព្រះបាទស្រីសរយោពណ៌ត្រូវបានឡើងក្រុងរាជសម្បត្តិនៅក្នុងឆ្នាំ1600នៅក្នុងបន្ទាយលង្វែកពេលហ្នឹងក៏មានការបះបោចេញពីតកៅម្ដងទៀតគឺពួកស្ដេចកៅប្រភ្លើងបានបះបោឡើងទៀតហើយរឿងនោះវែងឆ្ងាយតាក់ទងនឹងមន្តអាគមវិជ្ជាដែលធ្វើការតទល់គ្នាយ៉ាងយូររហូតដល់ព្រះបាទស្រីសរយោពណ៌អាចវាយបង្ក្រាបបានដោយសារតែខ្មែរនិងខ្មែរច្បាំងគ្នាឯងបែបនេះទើបសៀមវាមើលឃើញឱកាសនេះក៏បានលើកទ័ពមកវាយសុខខ្មែរយើងគឺវាយប្រទេសលង្វែកក៏ប៉ុន្តែព្រះបាទស្រីសរយោពណ៌មានឫទ្ធិចេស្ដាអាចវាយបង្ក្រាបទ័ពសៀមបានសម្រាប់ធ្វើឲ្យបាក់ទ័ពរត់ទៅវិញយើងឃើញថាព្រះអង្គសោយរាជបាន18ឆ្នាំព្រះបាទស្រីសរយោពណ៌នឿយណាយនឹងរាជបល្ល័ង្កក៏ដាក់រាជថ្វាយព្រះរាជបុត្ររបស់ព្រះអង្គរាជបុត្ររបស់ព្រះអង្គព្រះនាមជ័យជេដ្ឋាទី2ក្នុងគ្រិស្តសករាជ1618ក៏បានឡើងគ្រងរាជសម្បត្តិបន្តរៀងមកព្រះបាទស្រីសរយោពណ៌ទ្រង់សោយទីវង្គតនៅក្នុងព្រះជន្ម64ព្រះវស្សាគឺក្នុងគ្រិស្តសករាជ1619គឺក្រោយពេលដែលព្រះអង្គដាក់រាជបានតែមួយឆ្នាំតែប៉ុណ្ណោះ